ODQ7 ពិបាករកគ្រឿងបន្លាស់ទេហើយថ្លៃអត់ខ្ញុំចង់បដូរមកប្រើវាម្ដង ODQ7 ហើយនឹងឡានអឺរ៉ុបដតៃផ្សេងទៀតគឺគុណវិបត្តិមិនខុសគ្នាទេបងប្អូនអរគ្នាបាទគឺវាខូចច្រើនគ្រឿងបន្លាស់វាថ្លៃហើយនឹងពេលខ្លះពិបាករកបាទគ្រឿងបន្លាស់ខ្លះគឺតលតកំងហើយចាំរកខែប៉ុន្តែវាមិនមែនមានន័យថាឡានអឺរ៉ុបនឹងប្រើមិនកើតទេបងប្អូនអរគ្នាបាទវាអាស្រ័យទៅលើការថែទាំវាអាស្រ័យទៅលើការបើកបររបស់យើងដូចគ្នាបើសិនជាបងប្អូនស្រឡាញ់ហើយចង់ប្រើប្រាស់ឡានអឺរ៉ុបអ្វីដែលបងប្អូនត្រូវដឹងគឺដឹងអំពីរបៀបនៅក្នុងការថែទាំរបៀបនៅក្នុងការប្រើប្រាស់ហើយនឹង option មួយចំនួនរបស់វាដោយសារតឡានអឺរ៉ុបគឺផ្ដោតសំខាន់ទៅលើភាពទំនើប comfort ហើយនឹង performance ខុសពីឡានជប៉ុនជាទូទៅឡានជប៉ុនគឺផ្ដោតសំខាន់ទៅលើអាយុកាលនៃការប្រើប្រាស់ដោយខ្ញុំឧស្សាហ៍ធ្វើវីដេអូបង្ហាញជូនពុកម៉ែបងប្អូនបាទបើសិនជាបងប្អូនស្រឡាញ់ឡានដែលទំនើប option ច្រើនគឺបងប្អូនប្រើឡានអឺរ៉ុបទៅប៉ុន្តែបើសិនជាបងប្អូនចង់បានឡានមួយដែលមានអាយុកាលនៃការប្រើប្រាស់យូរអង្វែងបាទប្រើតកូនចៅគឺបងប្អូនប្រើឡានជប៉ុនទៅឡានអឺរ៉ុបស្្វីត្បិតតែអាយុវាកាន់តែច្រើនវាកាន់តែខូចច្រើនបាទប៉ុន្តែគ្រឿងបន្លាស់វាមិនមែនជាបញ្ហាចោតដោយកាលពីមុនទេហើយវាក៏មិនថ្លៃដូចមុនដែរប៉ុន្តែវានៅតែថ្លៃជាងឡានជប៉ុនបាទគ្រឿងបន្លាស់ក៏ដូចជាការថែទាំផ្សេងផ្សេងអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ឡានអឺរ៉ុបហើយបងប្អូនចង់ប្រើបាទគឺបងប្អូនត្រូវតែស្គាល់ជាងហើយជាងនឹងគឺជាងដែលមានជំនាញទៅលើឡានអឺរ៉ុបអញ្ចឹងសម្រាប់វីដេអូខ្លីមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីជាការចែករំលែកជូនទៅកាន់ពួកម៉ែបងប្អូនទាំងគ្នាបើសិនជាបងប្អូនដែលកំពុងតែប្រើ OD ឬក៏ឡានអឺរ៉ុបដតៃផ្សេងទៀតហើយបងប្អូនស្គាល់ជាងជំនាញដែលគាត់ធ្វើ OD ក៏ដូចជាមានសេវាកម្មផ្សេងៗទាក់ទងជាមួយនឹងឡានអឺរ៉ុបសូមបងប្អូនជួយដាក់ comment នៅខាងក្រោមដើម្បីជាការចែករំលែកជូនទៅកាន់បងប្អូនយើងដតៃផ្សេងទៀតដែលគាត់មិនទាន់បានដឹងអរគុណច្រើន bye bye